ខាងលើគឺជាស្នាមមុននឹងអ៊ុតខាងក្រោមគឺជាស្នាមក្រោយអ៊ុតរួចជំរាបសួរអតិថិជនថ្ងៃនេះយើងមកធ្វើការអ៊ុតកញ្ចក់រថយន្តបែកប្រេះស្រាមចល័តដល់ទីតាំងអតិថិជនផ្ទាល់តែម្ដងខាងយើងខ្ញុំមានសេវាកម្មអ៊ុតកញ្ចក់រថយន្តអតិថិជនដល់ទីតាំងផ្ទាល់ដោយប្រើប្រាស់ជាមួយនឹងទឹកថ្នាំដែលនាំចូលពីប្រទេសអាមេរិកបាទដែលមានគុណភាពល្អអ៊ុតហើយអាចការពារកញ្ចក់រថយន្តបងប្អូនពីការរីករាលដាលបានរហូតដល់90%យើងខ្ញុំមានជាងជំនាញដែលមានបទពិសោធន៍ជាច្រើនឆ្នាំក្នុងការអ៊ុតកញ្ចក់រថយន្តទំនើបៗដែលបែកប្រេះស្រាមនិងបានសិក្សាអំពីការអ៊ុតកញ្ចក់បែកប្រេះស្រាមនិងរបៀបនៃការប្រើប្រាស់ឧបករណ៍ទំនើបៗទាន់សម័យនៅអឺរ៉ុបនៃប្រទេសអាមេរិកដោយឥតប្រើខ្សែមានភាពងាយស្រួលរហ័សចំណេញពេលវេលាទាំងជាងនិងអតិថិជនមិនឲ្យអតិថិជនរងចាំយូរដោយយើងខ្ញុំប្រើប្រាស់កាវអាមេរិកនិងភ្លើង UV កម្ដៅកាវរបស់ប្រទេសអាមេរិកប្រើម្ដងពីរក្នុងពេលតែមួយជាឧបករណ៍ដែលជាងអាជីព professional ស្រុកគេប្រើប្រាស់ដើម្បីយកមកអ៊ុតជូនអតិថិជននៅស្រុកខ្មែរយើងតែម្ដងឧបករណ៍ទំនើបទំនើបមានដូចជាកាវអាមេរិកបាទមួយដបតម្លៃ69ដុល្លារភ្លើង UV កម្ដៅកាវខ្លីៗមួយតម្លៃ253បាទសម្រាប់ធ្វើការកម្ដៅប្រេះផ្កាយប្រេះវែងប្រហែលជាមួយចង្អាមហើយយើងអាចប្រើប្រាស់ជាមួយនឹងភ្លើងនឹងបានបាទបីយើងប្រើភ្លើង UV កម្ដៅកាវសម្រាប់កាវវែងវែងបាទយើងអាចប្រើភ្លើងមួយនេះដែរតម្លៃមួយបាទ210បាទទី4យើងប្រើឧបករណ៍សម្ងួតសំណើមបាទករណីកញ្ចក់យើងចូលទឹកចូលអីយើងអាចប្រើប្រាស់ឧបករណ៍សម្រាប់សម្ងួតសំណើមដើម្បីយើងដកបាទសំណើមចេញពីកញ្ចក់ដើម្បីយើងបាញ់កាយទៅចូលបានស្អាតដែលមានតម្លៃ178ដុល្លារបាទយើងប្រើប្រាស់ម៉ូទ័រស្វានឥតខ្សែតម្លៃ144ដុល្លារដោយមិនចាំបាច់រំខានដល់អតិថិជនតភ្លើងចេញពីក្នុងឡានឬប្រើប្រាស់ភ្លើង220នោះទេដូច្នេះជាងអាចចល័តអ៊ុតជូនអតិថិជនដល់ទីតាំងបានយ៉ាងងាយស្រួលបាទឧបករណ៍ផ្ដាច់មុខខាងចុងសម្រាប់កញ្ចក់ឡានបែកប្រេះស្រាមវែងៗដើម្បីកុំឲ្យរៀលទៅមុខទៀតដែលមានតម្លៃ80ដុល្លារបាទយើងប្រើឧបករណ៍បញ្ចូលកាវរបស់ប្រទេសអាមេរិកដូចគ្នាគឺជាឧបករណ៍ដែលមានកម្លាំងខ្លាំងក្នុងការបញ្ចូលកាវទៅក្នុងសាច់កញ្ចក់ដែលបែកប្រេះស្រាមគ្រប់ប្រភេទមានដូចជាកញ្ចក់ដែលបែកប្រេះស្រាមវែងវែងកញ្ចក់ដែលបែកប្រេះស្រាមរាងមានផ្កាយដែលមានជើងវែងកញ្ចក់ដែលបែកប្រេះស្រាមរាងភ្នែកត្រីជាដើមយើងក៏មានឧបករណ៍បញ្ចូលកាវដោយប្រើប្រាស់សម្ពាធខ្យល់និងឧបករណ៍ទំនើបទំនើបជាច្រើនទៀតដើម្បីផ្ដល់គុណភាពជូនដល់អតិថិជន បាទអតិថិជនគាត់សម្រេចចិត្តជ្រើសរើសយកទឹកថ្នាំរបស់ប្រទេសអាមេរិកមកធ្វើការអ៊ុតកញ្ចក់បែកប្រេះស្រាមរបស់គាត់បាទដែលជាទឹកថ្នាំគុណភាពល្អអាចប្រើប្រាស់ជាប់បានយូរមិនមានការហើមអ្វីកាវរបស់យើងកំពុងតែរត់ចុះទៅតាមចន្លោះដែលមានស្នាមប្រេះហ្នឹងហើយបាទរងចាំបន្តិចរហូតដល់វាចូលសពទើបយើងធ្វើការកម្ដៅភ្លើង UV បាទដែលយើងប្រើប្រាស់ជាមួយនឹងភ្លើង UV ជាប្រភេទ professional អាជីពលក្ខណៈស្រុកគេដែលយើងយកមកប្រើប្រាស់ដើម្បីធ្វើការអ៊ុតកញ្ចក់ជួយអតិថិជនរបស់យើងបាទអញ្ចឹងយើងទុកឲ្យកាវរបស់យើងស្ងួតហើយយើងប្រើប្រាស់នឹងកម្ដៅ UV រួចយើងធ្វើការកោសកាវចេញមកវិញបាទហើយយើងអាចការពារកញ្ចក់របស់យើងពីការរីករាលដាលរហូតដល់90ដល់95%បាទទៅតាមប្រភេទកញ្ចក់តាមប្រភេទបែកនៃកញ្ចក់របស់យើងបាទអញ្ចឹងយើងមើលទៅបន្ទាប់ពីយើងអ៊ុតហើយបាទតើស្នាមវាបាត់ប្រមាណភាគរយបាទអញ្ចឹងមើលទៅវាសល់ស្នាមបន្តិចបន្តួច ខាងលើគឺជាស្នាមមុននឹងអ៊ុតខាងក្រោមគឺជាស្នាមក្រោយអ៊ុតរួចសូមអរគុណអតិថិជនដែលបានគាំទ្រសេវាកម្មអ៊ុតកញ្ចក់ឡានប្រេះស្រាមកន្លងមក ដូច្នេះបើសិនជាអតិថិជនមានបញ្ហាកញ្ចក់រថយន្តបែកប្រេះស្រាំសូមធ្វើការទំនាក់ទំនងមកកាន់លេខ098 74 30 71 017 57 58 71សូមអរគុណដល់អតិថិជនកន្លងមកដែលធ្វើការគាំទ្រនៅសេវាកម្មអ៊ុតកញ្ចក់ឡានបែកសេវាកម្មបិទ UV ការពារកម្ដៅថ្ងៃនិងសេវាកម្មដូរកញ្ចក់រថយន្តថ្មី។